ការលើកឡើងរបស់ឯកឧត្តមបណ្ឌិតអុករបុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទគឺបានថ្លែងថាការធ្វើចរាចរណ៍សត្វនៅក្នុងស្រុកគឺមិនមានការហាមឃាត់នោះឡើយរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឯកឧត្តមបណ្ឌិតអុករបុនបានបញ្ជាក់ជូនសមាជិកព្រឹទ្ធសភាក៏ដូចជាមហាជនឲ្យបានជ្រាបថាការធ្វើចរាចរណ៍សត្វនៅក្នុងស្រុកគឺมันមានការហាមឃាត់នោះឡើយតែសូមឲ្យមានលិខិតបញ្ជាក់សុខភាពសត្វពីពេទ្យសត្វសិនមុននឹងនាំទៅកាន់កន្លែងមួយចំនួនទៀតជៀសវាងការចម្លងរោគពីតំបន់មួយទៅតំបន់មួយការបញ្ជាក់នេះគឺបានធ្វើឡើងដែលជាការបកស្រាយបំភ្លឺទៅនឹងការលើកឡើងនៅសំណួរនិងសំណុំពររបស់អាដាមឈិតកំយ៉ាសមាជិកព្រឹទ្ធសភានៅក្នុងសម័យប្រជុំពេញអង្គរបស់ព្រឹទ្ធសភានីតិកាលទី3នៅថ្ងៃទី14ខែមករាឆ្នាំ2016ម្សិលមិញដែលអាដាមបានលើកឡើងថាសូមឲ្យមានការបន្ធូរបន្ថយចំពោះការនាំគោក្របីពពែចេញពីភូមិទៅភូមិចេញពីភូមិមួយទៅភូមិមួយពីតំបន់មួយទៅតំបន់មួយទៀតក្នុងស្រុករបស់ប្រជាកសិករដែលការដោះដូរសម្រាប់យកទៅប្រើប្រាស់និងជួយសម្រួលដល់ការប្រកបការងារចិញ្ចឹមសត្វរបស់ពួកគាត់សមាជិកព្រឹទ្ធសភារូបនេះក៏បានលើកឡើងទៀតថាសប្តាហ៍ថ្ងៃគេឃើញមានការនាំចូលសត្វពីប្រទេសជិតខាងដល់ឡើយដែលជាហេតុធ្វើឲ្យប្រជាកសិករខ្មែរប្រកបមុខរបរចិញ្ចឹមសត្វមានបញ្ហាប្រឈមម្យ៉ាងទៀតលោកក៏បានស្នើឲ្យធ្វើតេស្តសត្វគ្រប់ប្រភេទមុននឹងអនុញ្ញាតឲ្យនាំចូលមកលក់នៅក្នុងស្រុកព្រោះថាមានសត្វនាំចូលមួយចំនួនបានប្រើប្រាស់ថ្នាំចាក់ឬក៏សារជាតិអ្វីម្យ៉ាងដែលអាចជំនួសចំណីអាហារបានរហូតដល់ទៅ4ទៅ5ថ្ងៃឯណោះលើពីនេះទៀតអាដាមឈិតកំយ៉ាតបានស្នើឲ្យក្រសួងសម័យជួយរកទីផ្សារឲ្យប្រជាកសិករនិងរកវិធានការក្នុងការពិនិត្យគុណភាពដើម្បីនាំចេញសត្វទៅក្រៅប្រទេសវិញផងដែរទាក់ទិនទៅនឹងការលើកឡើងខាងលើនេះអាយអាដាមបណ្ឌិតអុករ៉ាបុនបានមានប្រសាសន៍ថាពាក់ព័ន្ធទៅនឹងការចិញ្ចឹមសត្វសុខភាពសត្វនិងផលិតកម្មសត្វក៏ដូចជាចំណុចផ្សេងផ្សេងទៀតរាជរដ្ឋាភិបាលដែលមានក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជាសេនាធិការបានយកចិត្តទុកដាក់យ៉ាងខ្លាំងទាំងការចិញ្ចឹមសុខភាពនិងផលិតកម្មទាំងកសិដ្ឋានខ្នាតធំនិងខ្នាតតូចគឺបានចេញជាអនុក្រឹត្យនិងប្រកាសណែនាំជានិច្ចរហូតដល់ពេលនេះរាជរដ្ឋាភិបាលគិតថាត្រូវតែមានច្បាប់ដើម្បីជាឆ័ត្រគ្របដណ្ដប់លើប័ណ្ណបញ្ជាទាំងឡាយដែលបានកំណត់រួចមកហើយនោះអាដាមក៏បានបន្តបន្ថែមទៀតថាបើសិនជាត្រូវនាំសត្វឆ្លងដែនទាំងឆ្លងដែនទឹកទាំងឆ្លងដែនគោកក៏ត្រូវមានការបញ្ជាក់ពីសុខភាពអនាម័យការត្រួតពិនិត្យបច្ចេកទេសនិងការនាំចូលរបស់ច្បាប់ដែរយ៉ាងណាក៏ដោយអាដាមថារាល់ការងារចិញ្ចឹមសត្វនៅក្នុងស្រុកនិងការនាំសត្វចូលពីបរទេសគឺសុទ្ធតែបានមានចែងនៅក្នុងច្បាប់យ៉ាងច្បាស់ស្ដីអំពីសុខភាពសត្វនិងផលិតកម្មសត្វទាំងអស់នេះគ្រាន់តែសម្រាប់លើការអនុវត្តច្បាប់ថាមានប្រសិទ្ធភាពកម្រិតណានៅក្នុងក្របខ័ណ្ឌជាតិនិងអន្តរជាតិតែប៉ុណ្ណោះអាដាមក៏បានបញ្ជាក់ទៀតថាការធ្វើចរាចរណ៍ជាអន្តរជាតិហើយនឹងនៅក្នុងប្រទេសគឺជៀសមិនផុតពីការនាំចូលខុសច្បាប់នោះទេដោយសារតែការនាំចូលឬក៏នាំចេញតាមច្បាប់គឺត្រូវមានគ្រប់លក្ខខណ្ឌដែលមានចែងនៅក្នុងច្បាប់យើងនិងច្បាប់អន្តរជាតិ